កណ្ដាលសូមនមស្ការគុណម្ចាស់គ្រប់ព្រះអង្គចំណពោញញោមទាំងអស់នេះគឺជាវីដេអូថតចេញពីលើទុកទុកទៅថ្ងៃនេះផងដែរគឺខ្ញុំកណ្ដាលថាភាពដើម្បីនិមន្តទៅទស្សនកិច្ចឬក៏ទស្សនានៅលើភ្នំសន្ទុកជាមួយនឹងសាមណៈកល្យាណមិត្តនៅក្នុងស្រុកសន្ទុកនេះផងដែរបងឯនេះព្រះអង្គចិនបងព្រះអង្គចិនថតមួយថ្មអីលោកក៏មុនធ្វើដំណើរទៅផងដែរបងបន្ទាប់ពីធ្វើជាអនុរិយជួយសាលាអនុគុណហើយក៏នាំគ្នាបបួលគ្នាសោះស្រួលគ្នានឹងធ្វើដំណើរទៅកាន់រមណីយដ្ឋានក្នុងសន្ទុកហើយព្រះអង្គពទូចៅតការហ្នឹងលោកក៏លោកនិមន្តដែរក៏លោកនិមន្តថាងមកលេងកណាមកមានទទួលចង្ហាន់ទទួលអីក៏សម្រាប់ចិត្តបួសគ្នាទៅក៏10អង្គជាងព្រោះតែអាត្មាជាសុខតែ2អង្គទេបងហើយព្រះអង្គផ្សេងទៀតគឺលោកធ្វើដំណើរដោយមធ្យោបាយខ្លួនលោកបងហើយឥឡូវនេះគឺមកដល់វត្តហើយបងព្រៃច្រើនណាស់ទេសៀបល្អមែនតើគឺវត្តធម្មរិទ្ធនោះគឺស្អាតមែនតើបងឥឡូវនេះយើងបត់ចូលហើយណាចំណាំគឺមានដំរី2សងខាងហើយមានទេពបណ្ដំនៅសងខាងផងដែរបងជិះលើទុកទុកឬក៏លាក់តិចញោមហើយណាទេសភាពក្នុងវត្តមានសួនច្បារអីចឹងទៅរៀបចំបានស្អាតមែនទែនបងប្រគ្រូចៅតការនេះសម្ដេចជួនណាតនៅកដាលនៅកដាលវត្តនេះបងហើយបន្តមកទៀតគឺថ្មជិះជិះទៅមុខទៀតបងជិះទៅមុខទៀតបងគ្រូចៅតការលោកនៅខាងក្រោយបងលោកណោយក៏អង្គលោកក៏ធ្វើស្រែគឺដីដីកម្មទៅលោកចំស្រែបងជួយដីក្នុងវត្តហ្នឹងដើម្បីកម្មទៅលោកដាំដំណាំដើម្បីគ្រប់គ្រងប្រសងនៅក្នុងវត្តហ្នឹងព្រោះអីប្រសងគង់រៀននៅវត្តធម្មរាជហ្នឹងគឺច្រើនមែនតើបងសាលាពុទ្ធិកាកន្តុកថ្មីផងដែរបងនិយាយច្រំទៅយើងប្រសងនេះសិតតែកូនកសិករទាំងអស់បងសិតតែចេះហើយខាងភួររស់អីហ្នឹងបងតែខាត់អំឡើយគឺការភួររស់ហ្នឹងគឺគោកបីទេញាតញោមបងប្អូនយើងហ្នឹងណាបងឥឡូវនេះបានម៉ាស៊ីនឲ្យព្រះអង្គលោកពងតែរស់ក៏ពងតែរស់ដើម្បីដាំដំណាំដាំបន្លែដាំអីហ្នឹងក្នុងវត្តអញ្ចឹងណាជាវិញបង្ការប្រើបន្លែខាងក្រៅដែលសម្បូរដោយជាតិគីមីជំនួសដោយបន្លែធម្មជាតិនេះឥឡូវលោកតានេះគាត់កំពុងតែដាំដំឡូងបងដាំដំឡូងមីហ្នឹងណាបងតារមើលតាំងតិចតាំងណាលងមីអញអូហេដាំប្រហែលនេះ4ក្រោនេះច្រើនពីរឡោះចុះនេះដាំផ្លែស្ពៃដាំអីទៀតមានអីដាំបោះធម្មជាតិចឹងប្រហែលអាចព្រៀបអាចឈីវដាក់ទៀតធម្មជាតិទាំងអស់
អូដាំផ្លែដីវត្តនេដាក់ទុកគុតគុំសង់បើញញឹមណាស់ខ្វះខាតក៏រកនៅវត្តមកផ្លែធម្មជាតិដាំចង់ហើយបងអានេះអាតឡុងយើងហូបនេះតឡុងក្រហមឡុងមីក្រហមឡុងមីក្រហមបាទបាទតឡុងមីសបកសអាហ្នឹងអាហ្នឹងសហ្នឹងនេះឯងពុលមកយ៉ាងអត់ទេពុលឯងកូនបើនិយាយអត់ពុលទេនិយាយពុលឯងបើខ្ញុំគេលោកណាមកលីយ៉ាហើយមើលតាដល់ខែវាហើយដល់ស្នោហ្នឹងអត់យតែលើខែងាក់មកដល់ល្វីងល្វីងបាទជួយខ្ញុំព្រះនេះអពុលហ្មងអានោះខ្ញុំមកលុវិញណាមកតាមមើលព្រៃក៏ពុលនិយាយគេលក់ដើមវាអូនិយាយរៀបតាមគេលក់ដើមហ្នឹងមកវិលទីណាដាំគោកវែកជីកស្ងោពីមកអុយមិនហ្នឹងម៉េចអូអូអានេះអញ្ចឹងនិយាយរួមមកហ្នឹងថាដោយសារកត្តាសុខភាពមនុស្សហ្នឹងខ្ញុំសុខភាពមនុស្សអូមនុស្សណាសុខភាពរឹងខ្សោយទៅហូបសុំសុខក៏រឿងលងាក់លងើអញ្ចឹងណាលងាក់លងើអត់អើក៏តែវាមិនដល់ថ្នាក់ដល់ជីវិតទេណាញោមដើមដល់ត្រមាយប់យើងចាំយប់ច្រើនយប់មកពួតបោះពលអូបងដូចចូលចាំទៅកលុកនេះដាក់ដីថ្មីមកដាក់អីក៏ល្អដែរនេះថ្មីថ្មីថាមួយក៏ល្អអូលុកឃើញណានេះអត់លៀនហ្នឹងរកគ្នាអូគ្រីទៀតនេះមិនញោមសុខសប្បាយអត់អីទេញោមនេះឲ្យសុខសប្បាយយកបងនេះមកណានេះណាចាយ៉ាបើមិនញោមឈីទុកមកនងណាស់ឡាគេនេះទេយំខឹងឡើយមានទាំងតាមសៃសៃពុកឯងពុកសៃសៃសៃទីពីគីប៉ប្រកដៃវិញវិញណាអានេះធំធំមានផោក្នុងណាបងវាផោផងបងក្នុងពោះអត់ផោក្នុងសៃសៃខ្មែរហ្នឹងពីក្នុងน้ําរមនោះនេះយោមកបងផងអាម្ដងទៅຕົកអីញាតញោមផងវិញចូលនេះលេខដៃទីអាចផងបើតាមទីញមិនដែរអេអេអ្នកអត់ផងផងឡងផងអត់ស្វាគេចាប់ក្នុង YouTube ចាំគេឆានីអេពួកជួយពួក YouTuber មុនណាអូ YouTuber មុនខ្ញុំខំបាច់អើយទៅលើសត្វកោះទីមកទីស្វាកោក្របមកខំបាច់ឲ្យស្វាទៅអាស្វាຕົកសបកដុកនេះឲ្យស្វាអេក្រុមគាត់នឹងទេពឹងម្ដងចាំសាក់ស្វាសម្ដីស្វាអ
បាទសួស្តីនេះគឺសត្វឆ្កែបាទខ្ញុំទៅអីអ្នករីវយូកណាឥឡូវនេះបន្តពីឡើងមកដល់ប្រាសាទផតកាប់ហើយគឺដើម្បីត្រៀមខ្លួនថតរូបបងថតរូបជុំគ្នាឥឡូវនេះមានបងចិត្តនេះគាត់រៀបចំដើម្បីថតរូបផងបងឡើងនេះបានថតឡើងហើយបងក្រោយទៅពីថតហ្នឹងហើយគឺបន្តមកទៀតរៀបចំបកាយក្រងដើម្បីថតម្ដងទៀតបងជុំគ្នាអញ្ចឹងណាបងបងឥឡូវនេះបងខ្លះលោកគ្រូរៀបចំខ្លួនហើយបងខ្លះទៀតក៏លោកគ្រូដែរបងអើហ្នឹងហៅមកហៅមកថតស្លឹកឲ្យចុះទៅវិញហ៎អូចឹងវិញយើងតែអត់មកតែនេះព្រះអង្គសុតសងហៅឡុងហើយ BTK ISM 412ទូលបើនេះព្រះអង្គដៃដៃស្កតម៉េបដៃស្កតម៉េបផ្នែកខាងវិគីឌីហើយនឹងមីរ៉ាម៉ានេះ you have michelin ណាប្រសាទចិនណាក្រោយទៅពីថតជុំគ្នាឥឡូវនេះបែកផ្លូវរៀងខ្លួនដើម្បីទស្សនាកសានហើយក៏យល់ដឹងក៏ដូចជាសិក្សាបន្ថែមទៀតទៅលើរមណីយដ្ឋានភ្នំសន្ទុកអូហើយអាត្មាភាពគឺធ្វើដំណើរចូលក្នុងប្រាសាទផតកាប់ដើម្បីថ្វាយបង្គំព្រះអង្គក៏ដូចជាមើលនៅថ្មអណ្ដែតព្រោះអញ្ចឹងណាអីចែកដល់ហ្នឹងក៏បានជួបលោកប្អូនប្រឡងកាលពីថ្ងៃធម្មៈហ្នឹងក៏លោកសួរសុខទុក្ខក៏បានជជែកបន្តិចទៅហ្នឹងហើយហើយក៏ជួបលោកតាផងដែរព្រោះមើលថ្មដែតទេណាអូថ្មដែតថ្មដែតនេះអត់មានអីបតើតមានអីទេណាកុំចាញ់បោកគេថ្មបរិសុទ្ធធម្មជាតិធម្មជាតិធម្មជាតិទូចកអំបើកខាងលើប្រកខាងលើថតចាំងបើកខាងនេះអូបើកបានដែរបើកសុំទឹកសុំអុយពអូល្អប៉ះនំសំណាញ់មកប៉ះតិចមើលថាវាមិនប៉ះទៅប៉ះឡើងកើកើលើគុណថតវីដេអូទៅដល់ខាងដែរហេញោមផ្លោតផ្លោតផ្លោតនៅបាទហ្នឹងថ្មនេះមានទម្ងន់ប៉ុន្មានញោមថ្មនេះបងអូវ៉ាវ12គីឡូថ្មនេះហឹមហី12គីឡូទម្ងន់ធ្ងន់ប៉ុណ្ណឹងហើយដល់ពេលដាក់លើទឹកមកអត់ដែរលិចទេដែរវិញគណាគេមកបយកថ្មដូចគ្នាអញ្ចឹងហើយយកមកកសោតដាក់កលិចដាក់កលិចអូឡាយថ្មហ្នឹងដាក់ទៅអត់លិចទេថ្មនេះស័ក្តិសិទ្ធទេខ្ញុំនេះយកមកយូរខ្លួនខ្លួនតែខ្ញុំទឹកហ្នឹងគេយកទៅប្រើអីមិនប្រើលុកមុខលុកអីទៅជាជាប្រមកក្នុងអូគាត់ព្រមសុំសឹកដីសុកសុំសឹកដីសបាយខ្ញុំនេះខ្លាញូវមកឲ្យឃើញទៅជាទឹកថ្មដែរថ្មទៅថ្មឬជាបងខ្ញុំបងសោះព្រះអង្គធំក្នុងប្រាសាទនេះប្រាសាទនេះខ្ញុំមិនពិហេណា
ប្រាសាទកោះប្រាសាទប្រាសាទធម្មតាអត់មានឈ្មោះអីទេផតកាប់វត្តកាប់ផតផតកាប់អូប្រាសាទផតកាប់ប្រាសាទផតកាប់ញាតិញោមនេះព្រះអង្គ4ព្រះអង្គ4ទិសឈរបែបភៈ4ទិសណាពីព្រះអង្គច្រើនណានៅនេះញាតិញោមសុំសេចក្តីសុខសុំសេចក្តីសុបាយអញ្ជើញមកញោមបងឆានីកំពុងសិក្សាពីពីតោណែតាក់តោតោតាក់អត់មានជកុំតោសំសិលអត់ជកុំថ្ងៃមុនទុំទៅទុំតូនមួយដាក់ជកុំឲ្យវាតាអូអញ្ចឹងហេយ៉ាឥឡូវគេប្រើលុយឥឡូវទុំមួយដែរជុំទិញខ្សែកឲ្យពាក់ទៀតតែកទៀតតូនលុយដាក់ខ្សែកពាក់ទៀតលក្ខណៈចិនតានបរោតោបរានថាវត្តចឹងឯងខ្ញុំសំសិលអត់ហប់ចំណីអត់ត្រាកំប៉េះគូនអានេះទីងើយក៏ផ្លូវល្អមករាចាប់ចិត្តឡៃណាកណាខោតោបូរ៉ានេះប្របាត់ចន្ទុកញាតិញោមប្របាត់ចន្ទុកនេះមកនេះផងហើយពួកប្រមាចារ្យ
មើលផងរាយចាំផងកាមេរ៉ាហ្មងសច្ចៃនេះប្រហែលថ្ងៃគេរើសព្រោះទឹកចោលទី2ថតវីដេអូនេះនិយាយអ្នកបច្ច័យមកបច្ច័យតែមកអីគេនេះស្អីនេះទីទេមកបាក់បាក់ទៅឡងមកលេខទៅឯងនេះ500ហើយនេះ500នេះណា500មកមិនស្លាប់មកនេះដាក់ប្រឡងឲ្យចប់កັບខនរត់បំងប្រាថ្នាបានសម្រេចដូចស្គីប្រាថ្នាហ្នឹងហើយចូលសម្រេចអត់ចូលអត់ហើយចូលរត់តែក្រតាមគឺមកអីចូលរត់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 ចាំ50000ចាំចូលឯណាមកមកចុះចុះតែថាជាប់ដែរជាប់យ៉ាងលំបាកនឹងលំបាកយ៉ាងលំបាកលំបិនប្រសិនបាននាងបានយកប៉ុណ្ណាដល់តែចិត្តប៊ូមួយជីវិតក៏ចូលយ៉ាប៊ូមួយជីវិតទៀតណាក៏ចូលនេះនឹងដល់តែបើបាយគេហេនេះតែធ្វើឲ្យត្រៃឲ្យវាស្មាប់វិញអីវីដេអូចុងក្រោយនេះគឺសាភាពទៅថតរូបនៅខាងលើដែលមានព្រះអង្គធំកងក្រោមដើមពោធិ៍ឯផ្ដល់ឲ្យព្រះអង្គសង្ឃគឺថតឲ្យសាភាពព្រះអង្គគ្រូចៅតកាវត្តធម្មយិកនេះលោកចាប់កាមេរ៉ាឲ្យព្រះអង្គសាទប្រឲ្យព្រះអង្គមានក៏នៅជុំគ្នាដែរព្រោះហើយលោកចាំថតឲ្យព្រះ